ស្វាគមន៍សាជាថ្មីមកកាន់កម្មវិធីហុកសួយបែបវិទ្យាសាស្ត្រវគ្គទី3បាទឃើញថាវគ្គនេះគឺជាវគ្គចុងក្រោយហើយសម្រាប់ប្រធានបទបើទិសឆុងនិងទិសហេសម្រាប់ខែឧសភាខែ5ចា៎បាទមិញហ្នឹងការពីវគ្គទី2ហ្នឹងគឺទិសហេហើយចូលដល់ទិសស្នែហើយក៏អូបន្លាយបន្តិចទៅបើយើងចង់ដឹងកាន់តែច្រើនបាទតោះឥឡូវយើងមកជួបជាមួយនឹងទិសហេដែលគួរត្រូវតុបតែងមិញអំណាចលុយអីចឹងណាចាជាមួយនឹងអ្នកគ្រូបន្តទៀតចាអ្នកគ្រូសូមអញ្ជើញចង់បានទិសអីលុយចាអំណាចហ្នឹងមមមមទៅបានទិសលុយតារាទិស315បាទអូ315ទិសសំសាអ្នកគ្រូ315មានសន្សានណាអូច្រឡំ225សន្សានសន្សានចាទិស315ចាតែអ្នកគ្រូថាមិញហ្នឹងគឺត្រូវសយតិចសិនបាត់ហេងតើថាប្រសយហ្នឹងគឺសយគេសយបើសិនយើងស្វានយើងសយតែបើសិនយើងដិតទៀនយើងមានសយណាបាទដិតទៀនគឺយើងហេងអញ្ចឹងបើសិនតែយើងចង់នេះគាត់យើងអាចប្រើកតុនលាបដិតទៀនចាដិតទៀនពណ៌លឿងក៏បានដិតលាបដិតទៀនពណ៌ក្រហមក៏បាន8ដើមក៏បាន9ដើមក៏បានបាទចាតែបើសិនជាពីរហ្នឹងឲ្យយកថាមួយណាល្អគឺយក9ដើមចា9ដើមល្អជាងគេយើងទៅដិតដល់ចំទិស315នៃបន្ទប់យើងចានៅក្នុងថ្ងៃទី7ខែ5ខែ5ម៉ោង7កន្លះរហូតដល់ម៉ោង9ព្រឹកគឺម៉ោងដូចគ្នាទៅម៉ោងដែលយើងតាំងទិសស្នែមិញហ្នឹងចាចាម៉ោងហ្នឹងគឺម៉ោងល្អចាកតុនលៀបសុំឲ្យបានហ្នឹងចាអាហ្នឹងគេហៅកតុនលៀបឯហ្នឹងណាចាអញ្ចឹងកតុនលៀបហ្នឹងគឺថ្ងៃទី7ខែ5ម៉ោង7កន្លះដល់ម៉ោង9ចាយើងដុតទៀនពណ៌លឿងក៏បានដុតទៀនពណ៌ក្រហមក៏បាន9ដើមដាក់នឹងចំទឹក315ចា៎រយៈពេល1ម៉ោងសម្រាប់អង្សាថ្ងៃទី7នេះគឺមិនប្រកាន់ធាតទាំងអស់មិនប្រកាន់ធាតទេអ្នកណាក៏ធ្វើបានដែរទូទៅឲ្យតែរស់ទឹកអង្សាត្រូវបាទចា៎អញ្ចឹងបើសិនជាឧទាហរណ៍ថាថ្ងៃហ្នឹងណាចង់បានហេងនឹងផងចង់បានស្នែផងអញ្ចឹងស្ទឹះស្នែដាក់ប៉ុណ្ណឹងគឺអូខេត្រូវណាប៉ុន្តែបើយើងចង់ឲ្យលឿនមកលឿនជាងនេះមានតិចតិចមួយទៀតស្មាត់ស្នែលឿនតែខ្ញុំនៅស្ងៀមហើយខ្ញុំធ្វើញ័រជើងខ្ញុំមិនទប់សិនដែរព្រោះអីស្នែមកបំផ្លាញលុយចិត្តទៅធោះជីនីចាំបើសិនជាយើងចង់ឲ្យមកបានលឿនណាចាថោបការដែលយើងដាក់ផ្កា4តោងមកហ្នឹងណាចាយើងទិញមក4បាទបាទថាថូនឹងគឺមានចំនួន4ថូមានចំនួន4ថូដូចគ្នាហើយមក4នាក់ហើយអ្នកគ្រូចាហើយផ្កា4ថូអូ4តូនឹងដាក់4ថូដូចគ្នាបាទថាមកថូផ្កា4តូហើយមាន4ថូចាឬហើយទិញអុកស៊ីសែនស្អាគេចំត្រីយោចាប៉ិនមេតជើងមេដៃហ្នឹងតខ្សែតយោវាមកជា4បែកជា4អញ្ចឹងបានន័យថាប៉ាំអុកស៊ីសែននឹងចេញមកគឺបែកតយោជា4អញ្ចឹងអាតយោជា4នឹងដាក់នៅក្នុងថោមួយមួយមួយដែលដាក់ទឹកអញ្ចឹងការហ្នឹងទៅពេលដែលដាក់នឹងថោទៅតែដាក់ទឹកបើមិនដាក់ទឹកទេការហ្នឹងងាប់ហើយងាប់ហើយត្រូវចាអញ្ចឹងដាក់ទឹកអញ្ចឹងដាក់ទឹកជិតពេញមកណាមកខ្ទង់ 80% នៃថោអញ្ចឹងយើងយកអាក្បាលអុកស៊ីសែនហ្នឹងណា4ក្បាលហ្នឹងបានន័យថាតយោមួយវាចេញបែកជា4ចេញបែកជា4ដាក់ក្នុងថោមួយមួយមួយមើលទាំងអស់ហើយក្នុងពេលមកហ្នឹងគឺចិច្ចអុកស៊ីសែនចិច្ចអាប៉ាប់អុកស៊ីសែនឲ្យវាវក់វក់វក់ហ្នឹងឲ្យវាបពុះហ្នឹងណាដូចពុះសាប៊ូអញ្ចឹងណាបពុះហ្នឹងចានឹងមកលឿនហ្មងរយៈពេល1ម៉ោងដល់តែរយៈពេលតែ1ម៉ោងឯងអញ្ចឹងក្នុងរយៈពេល1ម៉ោងនេះយើងបាក់អុកស៊ីសែនដល់ពេលដែលយើងផុត1ម៉ោងហ្នឹងហើយយើងដកអុកស៊ីសែនចេញដកអាថោផ្កា3ថោទៀតហ្នឹងចេញទុកតែថោផ្កាមួយឯងបើមិនចឹងយកមកម្ដង4គាត់ថាមកគាត់ដាក់4ហ្នឹងតែគាត់ភ្លេចដកមិនទៅភ្លេចបើពួកអីតែពេលដាក់ហ្នឹងគឺយើងអង្គុយនៅហ្នឹងដូចកតុនលៀបដែរហ្នឹងអូបានន័យថាយើងអង្គុយនៅចំណុចកណ្ដាលនៃផ្ទះបាទអង្គុយនៅចំណុចកណ្ដាលនៃផ្ទះគឺយើងមុខយើងគឺបែរចំទិសហ្នឹងបាទចាយកទៅតាពាកហ្នឹងអញ្ចឹងតិចក៏បានទៅចាអង្គុយនៅចិត្តហ្នឹងក៏បានបាទចាតែកុំភ្លេចពេលកតុនហើយហ្នឹងសូមជើងដក3ហ្នឹងចេញផងចាអញ្ចឹងគេហៅមិនគេមិនហៅស្នាហាត្រីកោនេះអានេះស្នាហាចោលដល់ហ្នឹងស្នាហាករេមក4ហ្នឹងវិញឡើយហើយការ៉េធម្មតាប្រាទីឡាំងអញ្ចឹងយើងដាក់តែប៉ុណ្្នឹងឯងបានហើយហើយយើងសង្កេតមើលក្នុងម្លង3ខែខ្លះអត់ដល់3ខែទេអូមកមកចាមានតាកូនសាសពិសោធន៍អស់ហើយហ្នឹងចាគាត់ចង់ដឹងថាថោហ្នឹងរៀងមកដូចថោអញ្ចឹងមែនអត់ហើយគាត់ច្រឡាត់ថោមានច្រឡាត់ថោបកខ្មៅមកហ្នឹងអានេះបកថោចាញ់ដូថោវិញទៀតក៏ហើយទៅរើហើយទៅមកអញ្ចឹងមកប្រាប់អ្នកគ្រូមកមែនដូចថោហ្មងអញ្ចឹងធ្វើម៉េចយកចាញ់ដូផ្កាហ្នឹងចាញ់ដូថោហ្នឹងចាញ់ហ្នឹងហើយមិនត្រូវ spec គេហ្នឹងត្រូវ spec គាត់ហ្នឹងហើយអញ្ចឹងយើងទៅដូ
ដូចធោអញ្ចឹងមិនថានៅពេលដែលយើងទៅទិញធោមើលហ្នឹងយើងសភាពធោមើលមើលគិតសភាពមើលធោហ្នឹងតើធោហ្នឹងសមវិញយើងចង់បានអត់សមនឹងតម្រងនេះឲ្យធោតឿធោកពួនឬមួយធោបាពោះកបោងបើយើងឆ្លាញ់អ្នកដើម្បីធាត់ធាត់អីអញ្ចឹងណាហ្នឹងធោបាពោះយើងធាត់ធាត់តិចកុំម៉ាប់ម៉ាប់ចាតែគឺមិនក៏មកត្រង់ខ្លួននឹងមកអត់មានចកេះមានអីហ្នឹងមកពិបាកចាលោកជួយអ៊ីប្រមាថាបើសិនជាលោកជួយអ៊ីផ្ទាល់ដាក់ធោ4បាទចាធោតែមួយគេមកបោកតែប៉ុណ្្នឹងឯណាដាក់ធោ4តែគេបោក4ជ្រុងហ្នឹងហ្នឹងសំធានបងទៅវត្តលោកអរ័យស្នាក់នៅទៀតបើមុខមកប៉ុណ្្នឹងគេបោកបានដល់4នាក់ខ្ញុំក៏លែងឈប់ឲ្យចូលកម្មវិធីដែរខ្ញុំលែងចូលកម្មវិធីលែងអស់ស៊ីប្រាប់កម្មការនេះចោលប្រាប់អស់ហើយបើថានៅតែល្មើសទៀតអើហ្នឹងជួយបាននេះយកដល់4នាក់មិនចាទៅរុញបន្ថែមទៅក្រជួយយកគ្នាសុំទៀតចាមានសំណួរទេលោកចៃសំចេងអរគុណគ្រូតាពិតទៅដូចជាអត់មានសំណួរទេបើថាគាត់ថាងាកទៅខាងទិសឆុងវិញហើយសម្រាប់បងប្អូនដែលឆុងទាំងមកដូចប្រហែល7ទិសនៃគ្រូស្ដាប់ទៅបាទខែច្រើនមែនទែនហើយនៃគ្រូជួយចែកពីវិធីបង្ការបន្ថែមពីអ្វីដែលគាត់បានដឹងនៃគ្រូបាទវិធីបង្ការបាទកັບពិតវិធីបង្ការខ្ញុំតាមទិសប្រហែលហើយរឿយរឿយហ្នឹងគឺចាប់ភ្លើងបាទចាជាទៅគឺសម្រាប់ទិសខាងជើងយើងគួរតែប្រើភ្លើងពណ៌បៃតងហ្វាឲ្យភ្លឺខ្លាំងហើយសម្រាប់ខាងលិចប្រើភ្លើងពណ៌ទឹកបិចបើខៀវទឹកបិចហើយពីទិសខាងត្បូងចំគឺប្រើភ្លើងហ្វាពណ៌លឿងហើយពីខាងកើតចំគឺប្រើភ្លើងហ្វាពណ៌សអស់ទៅបើពណ៌ក្រហមហើយចំណែកទិសពី25ទិស45គឺយើងប្រើភ្លើងហ្វាពណ៌សចាបាទហើយភ្លឺខ្លាំងហាភ្លឺតិចបាទការបង្ការឆុងណាចឹងបងប្អូនដែលគាត់ជាកូនសិស្សរបស់អ្នកគ្រូគាត់បានដឹងហើយហើយបងប្អូនដែលមិនមែនជាកូនសិស្សគឺយើងអាចបង្ការតាមនឹងបានបាទមិនជឿកុំប្រមាថហុងស៊ុយអាចផ្សោតបានបាទចាប៉ិតប្រកាសណាស់ឥឡូវនេះគឺគ្រាឃើញថាដល់ពេលវេលារបស់យើងទៀតហើយណោះហើយយើងជឿជាក់ថាយើងបានជម្រាបជូនលោកអ្នកទៅទាំងជាមួយនឹងទិសឆុងទិសហេងប្រចាំខែឧសភារួចរាល់អស់ហើយអ្នកគ្រូមានអ្វីបន្ថែមចុងក្រោយទេសំជែងកាប់ប៉ិតថ្ងៃទី7ហ្នឹងចាំនៅទី7ហ្នឹងណាបើសិនជាអាចវោះទឹះឲ្យត្រូវពួកថ្ងៃហ្នឹងតារាសាស្ត្រចុះមក4ត្រួតល្អមែនតើទឹះដែលសុទ្ធទឹះដែលសុយសុយខ្លាំងទឹះដែលហេងហេងខ្លាំងបាទចាទៅណាទេមិនទៅគេដល់ទឹះគេម៉ោង7កន្លះបំ3:15ហ្នឹងម៉ោង7កន្លះហ្នឹងយើងមិនចាំយកលៀបទៅស្នាដាក់ទេទៅស្នាបើស្នាបើស្នាមកលុំចាហ្នឹងហើយនិយាយទៅគឺសម្រាប់ថ្ងៃហ្នឹងតែម្ដងតែមួយថ្ងៃហ្នឹងណាគ្រូចាមួយថ្ងៃម៉ោង7ដល់ម៉ោង9ផឹកចាចាំវគ្គក្រោយក្រោយទៀតខ្ញុំចាយតទៀតក្នុងខែនេះមាន2ដងទៅ3ដងចាហើយនៅក្នុងថ្ងៃនេះក៏អរគុណអ្នកគ្រូច្រើនមែនតើចាចូលមកឲ្យប្រចាំទិសឆុងទិសហេងប្រចាំខែណាជាពិសេសគឺទីកោជក់ជាងគេគឺជក់ទិសស្នេហ៍អូយនិយាយថាញ៉ាក់ចប់សោះអរគុណមែនតើប្រិមត្តទ្រូទស្សនីយជនរយៈពេល30នាទីនៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រខណៈនេះគឺឈានចូលមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមថ្លែងអំណរគុណដល់ហាងលក់សម្លៀកបំពាក់រ៉ាយយុទ្ធ Fashion ដែលបានផ្តល់ជាសម្លៀកបំពាក់ដ៏ស្រស់ស្អាតជូននាងខ្ញុំបាទខ្ញុំសូមថ្លែងអំណរគុណដល់ហាងកាសាប្លែនវាយហាខាត់ដែលតែងតែ support ច្បាប់គ្រប់កម្មវិធីផងដែរបាទប្រិមត្តទ្រូទស្សនីយជនយើងសន្យាថានឹងវិលត្រឡប់មកជួបលោកអ្នកនៅសប្តាហ៍ក្រោយតាមពេលវេលានិងម៉ោងដដែលជាមួយនឹងប្រធានបទដ៏គួរឲ្យចាប់អារម្មណ៍ផ្សេងៗទៀតខណៈនេះពួកយើងទាំងអស់គ្នាក៏សូមអរគុណនិងសូមគោរពលា